nyom perkarona sum nama sekat thvai bongkom cempu kon pratana terai jati sekara sum nama sekat thvai bongkom cempu perkarona kon mcah krup rai ang nang thvaka cemrep su cempu mat ne saksa phesa balai tang ang nak nong thai ne yang chol tang saksa nu vithai thamai mui tiet ku vithai ti pram ban dol vithai prai prayok pakara nang prayok kriya visesana ដូច្នេះយើងក្លែកមើលទៅលើលក្ខណៈផ្សេងគ្នានៃប្រយោគបកការៈនិងប្រយោគកិរិយាវិសេសណៈជាមួយនឹងប្រយោគឧបមានិងប្រយោគឧបមាណាអញ្ចឹងចង់ដឹងថាតើអ្វីទៅជាប្រយោគបកការៈហើយអ្វីទៅជាប្រយោគកិរិយាវិសេសណៈចំណែកឯប្រយោគឧបមាឧបមានេះគឺយើងបានសិក្សាកន្លងរួចមកហើយប៉ុន្តែតើប្រយោគ ទាំងពីរគូនេះវាមានលក្ខណៈផ្សេងគ្នាដូចម្ដេចអញ្ចឹងសិក្សាទៅលើលក្ខណៈកំណត់សម្គាល់ជាបន្តទៅទៀតថាប្រយោគទាំងពីរនេះសម្គាល់ដោយនិបាត 3 គឺយថាតថាអេវ៉ាអញ្ចឹងប្រយោគទាំងពីរនេះគឺសំដៅលើប្រយោគបកការៈនិងប្រយោគកិរិយាវិសេសណៈនេះដែលវាសម្គាល់ដោយនិបាត 3យ៉ាងគឺយថាតថាហើយនិងអេវ៉ាដូច្នេះ វិមានលក្ខណៈផ្សេងគ្នាពីប្រយោគឧបមានិងប្រយោគឧបមាត្រង់ថាប្រយោគឧបមានិងប្រយោគឧបមាមានប្រើនិបាតដល់ទៅ 6 គឺសយថាបិយថាតថាអេវ័ងវិយៈហើយនិងអិវៈណាចំណែកឯប្រយោគបកការៈនិងប្រយោគកិរិយាវិសេសណៈវិញនេះវាប្រើនិបាតតែ 3 ទេគឺយថាតថានិងអេវ័ងវិធីរៀងប្រយោគទាំងពីរនេះឯង ដោយគ្នានិងប្រយោគឧបមាឧបមាដែលជាពាក្យពេញទីដែរកន្លែងនេះលោកចង់បានន័យថានៅពេលដែលរៀងនឹងគឺវាមានការរៀងដូចគ្នាអញ្ចឹងដែរណាវាមានកិរិយាកាន់កាប់ប្រយោគនឹងរៀងៗខ្លួនអញ្ចឹងដែរធម្មតាប្រយោគឧបមាឧបមាដែលជាពាក្យពេញទីវាតែងមានកិរិយាសម្រាប់គ្រប់គ្រងប្រយោគមួយៗនឹងដាច់ដាច់ដោយឡែកចំណែកឯប្រយោគ បកការៈនិងប្រយោគកិរិយាវិសេសណៈនេះវិញក៏វាមានការរៀងកិរិយាទុកសម្រាប់គ្រប់គ្រងប្រយោគនឹងមានដាច់ដោយឡែកដោយឡែកពីគ្នាដែរណាវាអត់ពឹងកិរិយាគ្នាមកខាងណានោះទេណាគឺវាមានកិរិយាដែលជាពាក្យពេញទីនឹងរៀងៗខ្លួនឬក៏កិរិយាសម្គាល់ពាក្យនឹងវាមានប្រចាំការរៀងៗខ្លួនក្នុងប្រយោគនោះនោះប៉ុន្តែយើង សិក្ដីផ្សេងគ្នាវិញគឺដូចណែនណាគឺសិក្ដីខាងប្រយោគឧបមាណាអានេះចំពោះប្រយោគឧបមាឧបមាជាគ្រឿងដែលលោកនាំមកប្រៀបធៀបឬក៏នាំមកបញ្ជាក់នាំមកធ្វើឲ្យច្បាស់នាំមកពន្យល់ឬក៏នាំមកធ្វើអំណះអំណាងនោះដើម្បីឲ្យសិក្ដីខាងប្រយោគឧបមានឹងអណ្ដែតច្បាស់ឡើង អញ្ចឹងយើងដឹងហើយថាប្រយោគឧបមានេះគឺវាជាគ្រឿងដែលធ្វើឲ្យសេចក្តីនឹងជាច្បាស់ជាគ្រឿងនាំមកប្រៀបធៀបជាអាកតតឋានឬក៏ជាទឡហីកដែលធ្វើឲ្យប្រយោគឧបមាប្រយោគឧបមាជាប្រយោគចាំទទួលការប្រៀបធៀបវាអណ្ដែតនឹងច្បាស់ឡើងណាឯសេចក្តីក្នុងប្រយោគបកការៈនិងប្រយោគកិរិយាវិសេសណៈវិញខាង ប្រយោគយថាជាសក្តីប្រាបបការៈណាប្រាបឧបាយប្រាបឧបាយប្រាបលំនាំប្រាបដំណើរប្រាបតម្រុយឲ្យដល់ប្រយោគតថាឬក៏អីវ៉ាងដូច្នេះយើងតោងយល់ថាប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈវាខុសគ្នាពីប្រយោគឧបមានិងប្រយោគឧបមាយនៅត្រង់ថាប្រយោគបការៈឬក៏ប្រយោគកិរិយាវិសេសណៈវាមានសក្តីជាការប្រាបបការៈវាប្រាបឧបាយអញ្ចឹងទៅប្រាបដំណើរទំនងប្រាបអាការៈឬក៏ប្រាបលំនាំប្រាបដំណើរសក្តីឬក៏ប្រាបតម្រុយណា ដូច្នេះប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនឹងវាមិនមែនជាការប្រៀបធៀបឬក៏ការធ្វើឲ្យសេចក្តីណាមួយនឹងត្រដែតឡើងនោះទេណាវាមិនមែនជាការនាំអំណះអំណាងមកបញ្ជាក់ឲ្យលើកសេចក្តីនឹងឲ្យច្បាស់លាស់ឡើងឲ្យ
ប្រកាសឡើងនោះទេក៏ប៉ុន្តែប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនេះគឺវាមានតួនាទីប្រាប់ពីបការៈអំពីសភាពដំណើរដែលធ្វើដោយទូទៅឬក៏វាប្រាប់ជាឧបាយដែលនាំឲ្យសម្រេចឬក៏វាប្រាប់ជាលំនាំប្រាប់ជាដំណើរប្រាប់ជាតម្រុយដើម្បីឲ្យសម្រេចនៅគោលដៅណាមួយតែប៉ុណ្្នឹងទេណាអ្វីដែលវាខុសគ្នាហ្នឹងគឺអញ្ចឹង នឹងកន្លែងកំណត់ចំណាំទី1ដោយឡែកការកំណត់ចំណាំទី2គឺប្រយោគឧបមាឧបមាណាវាមានទំនងនឹងជាពាក្យវែងល្មមឬក៏វែងខ្លាំងទៅតាមដំណើររឿងឬក៏ដំណើរសក្តីអញ្ចឹងទៅអានេះដោយច្រើននឹងប្រយោគឧបមាឧបមាហ្នឹងគឺវាមានដំណើរទំនងឬក៏ការរៀងប្រយោគនឹងមានលក្ខណៈវែងៗដោយច្រើនណាទៅតាមដំណើររឿង ដែលលោកត្រូវការបញ្យលឬក៏ប្រៀបធៀបនោះនោះដោយឡែកណាប្រយោគបការៈប្រយោគកិរិយាវិសេសណៈវិញវាជាពាក្យខ្លីៗប៉ុណ្ណោះណាជាសក្តិមួយដែលខ្លីជាសក្តិមួយដែលមានការសង្ខេបបាទវាប្រាប់តែបការៈឬក៏គ្រឿងធ្វើដែលឲ្យបានសម្រេចឬក៏ប្រាប់តែឧបាយដែលនាំឲ្យដល់គោលដៅដូច្នេះហើយបានជាប្រយោគ បការៈនិងប្រយោគកិរិយាវិសេសណៈនេះវាជាពាក្យខ្លីៗដោយសារលោកចង់បានឲ្យត្រឹមតែត្រាប់នៅដំណើរទំនងប្រាប់នៅលំនាំដែលនាំឲ្យសម្រេចសេចក្តីណាមួយតែប៉ុណ្ណោះណាមិនមែនជាការរំលឹករឺក៏ការប្រៀបធៀបឲ្យសេចក្តីនោះវាត្រូវដែកឡើងនោះទេណាអញ្ចឹងឲ្យយល់អញ្ចឹងពីចំណុចនេះតោងអ្នកសិក្សាកំណត់ចំណាំ តាមរបៀបនឹងទៅនឹងយល់អំពីប្រយោគឧបមាឧបមាជាមួយនឹងប្រយោគបការៈឬក៏ប្រយោគកិរិយាវិសេសណៈណានឹងជាភាពផ្សេងគ្នាឬក៏លក្ខណៈផ្សេងគ្នានៃប្រយោគបការៈកិរិយាវិសេសណៈនិងប្រយោគឧបមាឧបមាឥឡូវយើងទៅមើលការកំណត់ចំណាំនៅប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈតទៅទៀត ចឹងលោកថាប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនេះកំណត់ដោយនិបាតបីសាបគឺយថាតថាហើយនឹងអីវ៉ាងហើយជាប្រយោគគួរប្រែទទួលទើបសេចក្តីនឹងភ្លឺច្បាស់ល្អវិធីប្រែទទួលនោះក៏បីប្រែប្រយោគខាងតថាឬក៏អីវ៉ាងនឹងមុនណាចឹងលោកឲ្យប្រែខាងតថាឬក៏អីវ៉ាងនឹងមុនបន្សល់ទុកតែតថាឬអីវ៉ាង ការប្រែអស់សេចក្តីខាងតថាឬអីវ៉ាងហើយត្រូវយកយថានិងបទដតីមករួមគ្នានឹងតថាអីវ៉ាងប្រែចូលគ្នាតែម្ដងនេះគឺជាលក្ខណៈឲ្យយើងយល់អំពីរបៀបប្រែប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈណាដូច្នេះប្រយោគទាំងពីរនោះគឺកំណត់ចំណាំដោយនិបាត 3 នេះណាហើយសេចក្តីលោកថាគួរប្រែទទួលទើបសេចក្តីនឹងវាភ្លឺច្បាស់ល្អការប្រែទទួលយើងដឹងហើយថាឲ្យប្រែខាងប្រយោគតនឹងមុនហើយពេលប្រែអស់ទៅបន្សល់ទុកតែតថាឬក៏អីវ៉ាងទេហើយការប្រែអស់សេចក្តីខាងតថានឹងអីវ៉ាងនឹងអស់ហើយណាអត់មានសល់សេចក្តីទេហើយទុកតថានឹងអីវ៉ាងនឹងជើងប្រយោគនឹងទៅហើយបានយើងបកមក យកយថានិងបបដតីបានន័យថាយកប្រយោគយថាទាំងមូលនឹងមករួមគ្នានឹងតថាឬក៏អីវ៉ាងហើយប្រែចូលគ្នាតែម្ដងនេះយើងចង់ទៅគឺដូចគ្នានឹងវិធីប្រែទទួលនៃប្រយោគឧបមាឧបមាដែលជាពាក្យពេញទីអញ្ចឹងដែរនឹងចំពោះលក្ខណៈប្រែប្រយោគបការៈ និងប្រយោគកិរិយាវិសេសណៈដែលកំណត់ជារួមអញ្ចឹងយើងមើលតទៅទៀតតើនៅពេលណាដែលលោកហៅថាប្រយោគបការៈហើយនៅពេលណាដែលលោកហៅថាប្រយោគកិរិយាវិសេសណៈណាអញ្ចឹងតោងកំណត់ថាប្រយោគបការៈនៅពេលដែលប្រែទៅបើជាប្រយោគបការៈមែនគឺចេញពាក្យបការៈចេញពាក្យឧបាយឬក៏ចេញពាក្យអាការអញ្ចឹងទៅណាគឺណា ការណាដែលប្រែទៅចេញមានពាក្យដូចដែលបានលើកឡើងនេះណាគឺប្រយោគនឹងតោងកំណត់ថាជាប្រយោគបការៈគឺនៅពេលដែលប្រែចេញមកគឺចេញពាក្យបការៈហើយចេញពាក្យឧបាយឬក៏ពាក្យអាការៈនឹងជាគ្រឿងសម្គាល់តែម្ដងហ្នឹងប្រយោគបការៈណាវាមានតម្លើងអញ្ចឹងចំណែកឯប្រយោគកិរិយាវិសេសណៈនៅពេលដែលយើងប្រែរូបទៅវាអត់មានថែមពាក្យបការៈ
ឬក៏ពាក្យអាការៈនឹងចូលទេណាវាថែមពាក្យទាំងអំបាលនេះចូលអញ្ចឹងនៅពេលដែលលោកប្រើមានទំនងរបៀបនេះតាមកំណត់ចំណាមថានឹងជាប្រយោគកិរិយាវិសេសណៈណាឥឡូវយើងមើលសេចក្តីហ្នឹងសាឡើងវិញបន្តិចទៀតថាប្រយោគបកការៈបើប្រែរូបណាត្រូវប្រែថាដោយប្រការដែលដោយឧបាយដែលដោយអាការដែលឬក៏តាមដែល ដោយច្រើនទៅគឺប្រយោគបការៈលោកប្រែមកគឺចេញលំអានទាំងនេះគឺចេញមកមានលំអានមានពាក្យឧបាយពាក្យប្រការឬក៏ពាក្យអាការនៅពេលដែលរួមប្រែទៅគឺវាមានចេញពាក្យទាំងហ្នឹងហ្នឹងលោកហៅថាប្រយោគបការៈហើយសូមបញ្ជាក់បន្ថែមទៀតថាចំពោះប្រយោគបការៈឬប្រយោគកិរិយាវិសេសណៈនេះមិនមានការកំណត់ដាច់ ខាតថាបែបនេះជាប្រយោគបការៈឬក៏បែបនេះជាប្រយោគកិរិយាវិសេសណៈនោះទេនៅពេលដែលយើងប្រែប្រសិនបើប្រែទៅវាមានលំអានផ្ដើមប្រយោគដោយពាក្យរបៀបនេះកាលណាមានលំអានប្រយោគផ្ដើមដោយពាក្យរបៀបហ្នឹងអានឹងលោកហៅថាប្រយោគហ្នឹងប្រយោគបការៈទៅតែប្រសិនបើប្រែរួមទៅវាមានលំអានដោយដែលពាក្យ លើកឡើងមកនេះគឺវាជាប្រយោគកិរិយាវិសេសណៈទៅនឹងឲ្យកំណត់ចំណាំបែបហ្នឹងប្រយោគបការៈនៅពេលដែលប្រែចេញទៅគឺវាមានចេញពាក្យអាការៈពាក្យឧបាយពាក្យប្រការបែបហ្នឹងចំណែកឯប្រយោគកិរិយាវិសេសណៈនោះគឺមានពាក្យទាំងអំបាលនេះណាមានពាក្យថាយ៉ាងដែលតាមដែលឬក៏ឲ្យលំអមតែវាមានពាក្យហ្នឹងចំណាំដូច្នេះយើងតោងកំណត់ដឹងថា នៅពេលដែលប្រែប្រសិនបើចេញទម្រង់របៀបនេះបើន័យថាយើងប្រែហ្នឹងគឺកំពុងប្រែជាប្រយោគកិរិយាវិសេសណៈតែបើប្រែទៅមានទម្រង់ពាក្យផ្ដើមរបៀបនេះបើន័យថាយើងប្រែហ្នឹងប្រែតាមរបៀបប្រយោគបការៈអញ្ចឹងនៅពេលដែលប្រែគឺមានសិទ្ធិឬក៏មានអធិភាពនឹងក្នុងការកំណត់ដោយខ្លួនឯង ចង់ប្រែជាកិរិយាវិសេសណៈក៏ប្រែទៅចង់ប្រែជាប្រយោគបការៈក៏ប្រែទៅសំខាន់ឲ្យតែយើងផ្ដើមត្រូវតាមលំនាំដែលលោកលើកឡើងមកនេះណាអញ្ចឹងយើងមើលឧទាហរណ៍ខាងប្រយោគបការៈតស្មាយតហាសោសុតន្តោហោតិតថាសោអត្តាអកលេនៈតមេតាពោអញ្ចឹងយកចេញពីវិធីប្រែបាលីណា ចឹងយើងឃើញប្រយោគនឹងគឺវាមានលក្ខណៈខ្លីៗរបៀបហ្នឹងណាដោយសារវាគ្រាន់តែប្រាប់ជាលំនាំសេចក្តីឬក៏ដំណើរសេចក្តីដែលលោកចង់បានហ្នឹងគឺវាខុសគ្នាគឺមួយលោកពន្យល់បែបជាការប្រៀបធៀបឯមួយទៀតគឺលោកចង់សំដៅយកជាឧបាយឬក៏ជាមធ្យោបាយដើម្បីសម្រេចគោលដៅអញ្ចឹងវាខុសគ្នាណាអញ្ចឹងយើងប្រែប្រយោគនឹងសិនទៅហើយតាមលំអានគឺលោក ឲ្យប្រែឲ្យលោកឲ្យប្រែទទួលណាបើប្រែទទួលយើងប្រែខាងប្រយោគតនឹងមុនសិនណាតាស្មាប្រុសហេតុនោះសោអត្តារីខ្លួននោះបុគ្គលេអ្នកគឺបុគ្គលតមេតាពោគបីអប្រំទូនមានយថាសោអត្តាសុតន្តោហោតិតថាដោយប្រការៈដែលរីខ្លួននោះជាអត្តភាព ដែលគេទូនមានបានដោយល្អហើយណាឬក៏ដោយឧបាយដែលឬក៏ដោយអាការដែលអញ្ចឹងទៅណាដូច្នេះឃើញវាប្រាប់ថាខ្លួននោះគឺបុគ្គលក៏បីទូនមានដោយប្រការដែលណាឬក៏ថាដោយឧបាយដែលរីខ្លួននោះជាអត្តភាពគឺលោកអប្រំបានល្អហើយដូច្នេះវាប្រាប់ជាមធ្យោបាយប្រាប់ជាដំណើរទំនងឬក៏លំនាំសេចក្តីដែលនាំឲ្យ សម្រាប់នៅហេតុណាមួយណាវាមិនមែនជាការប្រៀបធៀបឬក៏ការពន្យាយពន្យល់រំលឹកសេចក្តីឲ្យច្បាស់ឡើងនោះទេណាគឺក្នុងទីនេះគឺលោកប្រាប់ជាឧបាយឬក៏ជាវិធីសាស្ត្រនោះដើម្បីសម្រេចគោលបំណងទៅវិញណានឹងលោកហៅថាប្រយោគបការៈហើយក្នុងទីនេះដែលហៅថាប្រយោគបការៈព្រោះប្រែចេញទៅវាចេញពាក្យបការៈឬក៏ពាក្យឧបាយនឹងឯងណា នឹងឧទាហរណ៍មួយយើងមើលឧទាហរណ៍មួយទៀតណាថាយថាសោសរកហេតោហោតិអេវន្តង្គរខាយៈចឹងនេះយកចេញពីវិធីប្រែបាលីដែរ
ចឹងយើងប្រែទៅថែមកថាបកលោរីបុគ្គលអរខាយៈគបបីរសាតាំងអត្តានំនៅខ្លួននោះយថាសោអត្តាសរកហេតោហោតិអេវ៉ាដោយឧបាយដែលរីខ្លួននោះជាអត្តភាពគឺគេរសាបានដោយល្អហើយ ចឹងនៅពេលដែលយើងប្រែទៅចាប់ពីយថាដល់អេវ៉ាំងយើងប្រែបង្ហាញជាមធ្យោបាយឬក៏ជានីតិវិធីដើម្បីឲ្យសម្រេចគោលដៅណាមួយដែលវាមិនមែនជាការប្រៀបធៀបរំលេចសេចក្តីនោះទេហើយដូច្នេះហើយបានជាលោកហៅប្រយោគនឹងថាប្រយោគបការៈឬក៏ជាប្រយោគកិរិយាវិសេសណៈក្នុងទីនេះបើយើងចង់ប្រែប្រយោគទាំងពីរនេះជាប្រយោគកិរិយាវិសេសណៈវិញក៏បានដែរណា ដោយយើងប្រែផ្ដើមមានពាក្យបែបនេះនៅខាងដើមប្រយោគដែលយើងរួមនឹងទៅណាដូច្នេះវានឹងទៅជាប្រយោគកិរិយាវិសេសណៈហើយអញ្ចឹងនេះផ្នែកខាងប្រយោគបការៈនៅពេលដែលប្រែរូបគឺប្រែតាមលំនាំបែបហ្នឹងឥឡូវយើងមកមើលប្រយោគកិរិយាវិសេសណៈណាបើប្រែរូបគឺប្រែតាមលំនាំនេះទៅគឺដាក់នៅក្បាលប្រយោគណាផ្ដើមក្បាលប្រយោគដែលរួមហ្នឹងគឺផ្ដើមដោយ ពាក្យទាំងអម្បាលនេះអញ្ចឹងយើងមើលឧទាហរណ៍ថាវិសាខៈសសរង្គវិជ្ជមានាតហេតាតាំងទិស្វាសសរសៈអាចកហិតំអយុត្តន្តិយថាសោថេរង្គបសតិអេវង្គអបកន្ធ្វាអថាសិនេះយកចេញពីវិធីប្រែបាលីដែរណាអញ្ចឹងក្នុងទីនេះប្រយោគយៈនេះគឺ ជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគតមានន័យថាចាប់ពីវិសាខាប្រប៉ុណ្ណឹងមកហើយនិងប៉ប៉ុណ្ណេះមកទៀតនឹងគឺជាប្រភេទប្រយោគតណាបើន័យថាជាប្រភេទខាងប្រយោគតថាចំណែកឯយថាដល់លែងប៉ះសតិនេះគឺជាប្រយោគយៈបើតាមលំនាំវោហារគេហៅថា ប្រយោគអតពតយៈប្រយោគយៈប្រយោគយៈហ្នឹងទៅនៅខាងក្នុងនៃប្រយោគតសេចក្តីនៃប្រយោគតហ្នឹងវាគ្របវាដណ្ដប់ទៅលើប្រយោគយៈថានេះហ្នឹងលោកហៅថាប្រយោគតពតយៈអញ្ចឹងទៅក៏ប៉ុន្តែយើងមិនហៅឲ្យលំបាអីអញ្ចឹងទេគ្រាន់តែដឹងថានៅក្នុងទីនេះប្រយោគយៈថានឹងវាជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគតក៏ប៉ុន្តែនៅពេលដែលប្រែសេចក្តីគឺយើងត្រូវប្រកាន់យកថា การนาได้ยังปลายตัวตัวนะประโยคปากการะก็ได้ประโยคกิริยาวิเศษณะก็ได้ยังตรึงปลายประโยคตัดทางหรือก็เอวังนึงมุ่นนะยังเอาตายสิกได้นะเชียประโยคตัดทางหรือก็ประโยคเอวังยังตรึงปลายเอาอ้อนะนับไปได้ปลายหายตกตายตัดทางหนึ่งเอวังดีตกหนึ่งเชิงประโยคหนึ่งสันตื้อหายบานยังจับดามอ่านไปเยอะทางเราหดดอลตัดทางหรือก็เอวังปลายโจลเนี่ยตายมาดองนี่สำหรับคลำซาได้ลูกปัญญุลหรือก็ลูกบังกรอบมกเอายังอนุวัตตามนะยังยังปลายประโยคนี่คือยังปลายประโยคตัดมุ่นนึงยังปลายท้าววิสาขารีเนียงว
ตาแก้วโชบะในอุปกรณ์ติสวาเคิงหายตั้งเทรังในประเทศนุจึงทำกิริยาจลมกทาจนเตทฟ้ากิดหายสะสุรสะอาจักไก่ต้องอะหยุดตั้งอิติถาคืออันมันกลัวดาวใบปราบดาวอุปกรณ์ดูชนะไหล อปะกวนฝ่าบานดาวเจงตือหอยอัฐาเสบานทัดเนื้อหอยเยะท่าเศร้าสะสุเราไตรังปัสสติเอวังอาวิลมอมไตรีอุปกเมนุเคยเนื้อประเทศโดยชนะกันเลยเนี่ยเยะท่าดาวเอวังนี่คือเจียประเภทประโยค กิริยาวิเศษนะหรือก็ยังจังหายเจ็บประโยคปการะก็ปการะตัวบอกปการะปลายใจหยบบายหรือก็ปลายใจอาการะยังตัวคือประโยคนั่งเนี่ยวิมีนลมน้อมในการปราบสิกดายนั่งเชี่ยวบายเชี่ยนิติวิธีนะวิมันแม่นเจ้าการเปรียบเทียบหรือก็เชี่ยการปัญญาปัญญลรมลิกสิกดายเอาฉบับโนเตนี่กรอนตายปราบเชี่ยและขณะเจ้าวิธีเจ็บใบบอดตายปนนั่ง
hay đòi lại nó chấm pua hờ sầm pon vinh nó phải là sầm pon này dẹt thà này về miền cây rạch giá đặt luôn về mũi cứ nó phải là sầm pon giống sầm pon dẹt thà này à bà ca rạch thà cho con ông hào tây này một ai tạ thà này vinh cứ về miền cây rạch giá nơi khẳng chóng cọp cọp và dâu luôn về đá chẳng về bà ca rạch thà con ông tẹt mệt thừng anh ấy chấm pua ប្រយោគបកការៈដែលយើងប្រែចេញថាបកការៈនោះឯប្រយោគកិរិយាវិសេសណៈវិញក៏មិនខុសគ្នាដែរគឺយថានឹងវាចូលជាមួយនឹងកិរិយាដែលគ្រប់គ្រងប្រយោគនឹងទៅអញ្ចឹងយថានៅក្នុងទីនេះពេលសម្ព័ន្ធយើងហៅថាកិរិយាវិសេសណៈក្នុងបសតិទៅឯអីវាងនេះក៏ដូចឆ្នាំដែរជាកិរិយាវិសេសណៈក្នុងអដ្ឋាសិចឹងទៅពេលដែលសម្ព័ន្ធគឺ ហើយរបៀបនឹងដោយហៅថាវាប្រាប់អំពីភាពវិសេសឲ្យកិរិយាសព្ទណារឹកក៏ភាពវិសេសឲ្យកិរិយាសម្គាល់ពាក្យចឹងនេះឧទាហរណ៍ដែលលើកឡើងទៅតាមអ្នកប្រាជ្ញនៅក្នុងវិធីប្រែបាលីឥឡូវយើងមើលឧទាហរណ៍ជាបន្តទៅទៀតណាចឹងឧទាហរណ៍នេះយកចេញពីធម្មបទភាគ 2 ណាទំព័រ 206 ไปสิจังจังกุตรํานั้นอไวได้យើងត្រូវមើលគឺយើងមើលចាប់ពីយថានេះរហូតដល់ថៈไปสิដូច្នេះអានប្រយោគនឹងថាយថាឧបតិតងអ្នកសកន្តិតថាទេសាំងចាំងកហតហីនិចៈបកហតហីនិចៈភន្តទ្វារិយសង្កត្វាថៈไปสิ ຈັ່ງອະໄວໄດ້ເຈິງເມືອເຈິງເມືອມາເຄີຍນິບາດປານນີ້ນະຄະນະເຄີຍນິບາດປານນັ້ນເຈິງຕ້ອງກຳນົດຈໍານວນຖ້ານຸຊຽປະໂຍກປະການະຫຼືກໍປະໂຍກກິລິຍາວິເສສະນະໄດ້ສາສິກໃດຊຽສິກໃດຫນຶ່ງໄດ້ມີລັກສະນະໄຄລະມົມເວມັນແມ່ນຊິສິກໃດແວງແວງດາລຈະກຶ້ງສໍາດາຍឲ្យສິກໃດໃນក្នុងປະໂຍກນາຫນຶ່ງອັນດາຍຫຼັງນັ້ນເດນະក្នុងທີນີ້ຄືວີປັບຊິອຸບາຍຊິຕຸມນົງ ឬក៏ជាអាការៈតែប៉ុណ្ណឹងនេះប្រយោគខាងយថាមានប៉ុណ្ណឹងឯប្រយោគតថានោះគឺចាប់ពីតថាមកដល់ថាបិសេនេះហើយតាមច្បាប់នៃការប្រែប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនេះគឺយើងត្រូវប្រែប្រយោគខាងតថាឬក៏អីវ៉ាងនឹងមុនណាចឹងយើងចាប់ដើមប្រែទៅថែមកថាសោពរសោរីបរោះនោះផិនតត្វាកាចហើយ ຈັງກະໄຕນິຈະໃນຈັ່ງສມອງແຕງຫຼາຍພ້ອມປັກກະຫັດໄຕນິຈະໃນຈັ່ງສລາບແຕງຫຼາຍພ້ອມເຕສັງສະກຸນານັງໃນສັດສລາບແຕງຫຼາຍນຸກັດຖ້າຖືໃຫ້ເຮຍສັງឲ្យជាກຸມໂນຖະໄປໄສກ້ອງຕົກໃຫ້ຍະຖາໄຕຍັງຖາມໄຕຈົນຫມົກ ឧបតិតងអ្នកសកន្តិតថាដោយប្រការៈដែលរីសត្វស្លាបទាំងឡាយនោះមិនអាចដើម្បីហើរឡើងបានដូច្នេះការប្រែរបៀបនេះយើងចេញហើយចេញពាក្យថាឧបាយកន្លែងដែលរូបនេះចេញពាក្យដោយប្រថាប្រការៈដែលឬក៏ដោយអាការៈដែលអញ្ចឹងវាចេញពាក្យជាប្រការៈជាទំនងជាលំអានបែបនឹងដូច្នេះ ការប្រែនេះគឺយើងហៅថាប្រយោគបការៈដោយសារប្រែទៅមានទម្រង់មានការប្រែចេញសេចក្តីផ្ដើមក្បាលប្រយោគដោយពាក្យទាំងនឹងអញ្ចឹងនៅពេលដែលសម្ព័ន្ធយថានេះសម្ព័ន្ធចូលក្នុងសកន្តិមកដោយសម្ព័ន្ធថាបការៈថៈក្នុងសកន្តិឯតថាវិញគឺបការៈថៈដែរក្នុងថៈបិសេណាដោយសារវាប្រាប់ពីឧបាយពីទំនងណាប្រយោគនឹងគឺវាឲ្យសម្រេចជាឧបាយជាទំនងប្រសិនបើយើងប្រែថាឲ្យលមមតែរីសັດស្លាបទាំងឡាយនោះមិនអាចដើម្បីហៅឡើងបានដូច្នេះការប្រ
ដូច្នេះការកំណត់ចំណាំប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈហ្នឹងគឺវាងាយ
ចរើនជាងប្រយោគឧបមាឧបមាយនឹងឆ្ងាយណាស់ណាអញ្ចឹងយើងទៅមើលឧទាហរណ៍មួយទៀតណាអញ្ចឹងនេះយកចេញពីធម្មបទភាក 8 ទំព័រ 37ហើយយើងមើលចាប់ពីតាស្មឹងនេះដល់អោឡោកា 27ណាអញ្ចឹងយើងយកប៉ុណ្ណឹងអ្វីដែលយើងត្រូវមើលគឺចាប់ពីតាស្មឹងរហូតដល់អោឡោកា 27អញ្ចឹងអានប្រយោគហ្នឹងថាតាស្មឹងខណីសត្ថាអ្នកកិរិយាបវិសន្តោយៈ ថាតាំងបរិសាអ្នកអោឡោកេសីអេវ៉ាងកត្វាអត្តានមេវៈអោឡោកា២សីចុះនេះគឺជាប្រភេទតម្រងប្រយោគបកការៈឬក៏ប្រយោគកិរិយាវិសេសណៈអញ្ចឹងកាលណាឃើញមានតម្រងរបៀបនឹងនៅក្នុងប្រយោគបាលីតោងកំណត់ចំណាំថានោះជាប្រភេទប្រយោគបកការៈក៏បានប្រយោគកិរិយាវិសេសណៈនឹងក៏បាន អាស្រ័យទៅលើការប្រែរបស់យើងទៅបើយើងប្រែទៅលំនាំដោយបកការៈឬក៏ដោយអាការៈនោះប្រយោគនោះវាជាប្រយោគបកការៈទៅតែបើយើងប្រែទៅលំនាំដោយពាក្យថាយ៉ាងដែលតាមដែលឲ្យលំនាំតែនោះជាប្រយោគកិរិយាវិសេសណៈទៅរឿងថាកំណត់យកផ្នែកមួយណានៃប្រយោគទាំងពីរហ្នឹងអាស្រ័យលើសិទ្ធខ្លួនឯងណាអត់មានណា ចាប់បង្ខំថាត្រូវតែយ៉ាងនេះឬក៏ត្រូវតែយ៉ាងនោះទេអញ្ចឹងយើងប្រែមកថាខណ្ឌីក្នុងខណៈតាស្មឹងនោះសត្តហារីប្រសាសដាបវិសន្តោកាលត្រង់និមន្តចូលទៅអ្នកក្រាំងកណ្ណកោកត្វាត្រង់សំដែងហើយអោឡោកា២សីត្រង់ញ៉ាំងមហាជនឲ្យក្រឡេកមើលហើយ តានាងអេវៈនៅព្រះអង្គតែម្យ៉ាងយៈថាតាំងអរិសាអ្នកអឡោកេសីអេវ៉ាងដោយឧបាយដែលរីបរិស័ទមិនក្រឡេកមើលនៅបរោះនោះចឹងនេះយើងប្រែជាប្រយោគបកការៈដោយសារប្រែទៅចេញឧបាយឬក៏ចេញបកការៈអញ្ចឹងទៅឥឡូវយើងប្រែមួយទៀត គឺប្រែតាមរបៀបប្រយោគកិរិយាវិសេសណៈវិញម្ដងអញ្ចឹងប្រែខាងតៈដូចគ្នាទេថាខណ្ឌីក្នុងខណៈតៈស្មឹងនោះសត្តហារីប្រសាសដាបវិសន្តោកាលត្រង់និមន្តចូលទៅអ្នកក្រាំងកណ្ណកោកត្វាត្រង់សំដែងហើយអោឡោកា២សីត្រង់ញ៉ាំងមហាជនឲ្យក្រឡេកមើលហើយអត្តានាងអេវៈនៅព្រះអង្គតែម្យ៉ាង យថាតាំងបរិសាអ្នកអឡោកេសីអេវ៉ាងឲ្យលមមតៃរីបរិស័ទមិនក្រឡេកមើលនៅបរោះនោះអញ្ចឹងការដែលយើងប្រែចុងក្រោយនេះគឺយើងហៅថាប្រែជាប្រយោគកិរិយាវិសេសណៈបើជាប្រយោគកិរិយាវិសេសណៈយថានេះសម្ព័ន្ធថាកិរិយាវិសេសណៈក្នុងអឡោកេសីនេះទៅណាគឺវាប្រាប់ពីកិរិយាវិសេស ត្រាពីដំណើរផ្លៃរបស់កិរិយាសាបនឹងចូលនៅក្នុងនឹងចំណែកឯអេវ៉ាងនេះវិញគឺសម្ព័ន្ធថាកិរិយាវិសេសណៈចូលក្នុងអឡោកា២សីនេះទៅណាដោយសារវាប្រាំពីដំណើរធ្វើឲ្យកិរិយានឹងវិសេសដោយឡែកដែលយើងប្រែលើកដំបូងគឺយើងប្រែចាប់ពីយថានេះរួមគ្នាជាមួយនឹងអេវ៉ាង យើងប្រែថាដោយប្រការៈដែលដូចនេះយថានេះត្រូវសម្ព័ន្ធថាបការៈថៈដោយសារវាប្រាប់ពីឧបាយពីទំនងចូលក្នុងអឡោកេសីនេះទៅឯចំណែកអេវ៉ាងគឺយើងត្រូវសម្ព័ន្ធថាបការៈថៈដោយយថាអញ្ចឹងដែរហើយចូលក្នុងអឡោកា២សីដោយសារវាប្រាប់ពីបការៈមកឲ្យ កិរិយាគឺអឡោកា២សីនេះដូច្នេះការកំណត់ចំណាំទៅលើការប្រែប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈទៅតាមទម្រង់ដែលមានរបៀបនេះជាអាចអញ្ចឹងទៅនឹងបានយល់សម្រាប់ការសិក្សាហើយងាយនៅក្នុងការប្រែបាលីដូច្នេះការសិក្សាទៅលើប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនេះតោងកំណត់ចំណាំពីភាពខុសគ្នារវាង ឧបមាឧបមាយនិងប្រយោគបការៈកិរិយាវិសេសណៈដោយដែលខ្ញុំគណៈខ្ញុំបាទបានលើកឡើងពន្យល់ដោយអន្លើអន្លើមកនេះចុះកាលណាបើសង្កេតតាមលំអាននឹងទៅស្វែងយល់តាមនឹងទៅនឹងយល់ច្បាស់ហើយថា
ប្រយោគបកការៈប្រយោគកិរិយាវិសេសណៈវាមានការខុសគ្នាដាច់ស្រឡះពីប្រយោគឧបមាឧបមាដូច្នេះការសិក្សាទៅលើប្រយោគបកការៈប្រយោគកិរិយាវិសេសណៈមានប្រមាណប៉ុណ្ណេះចុងបញ្ចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន